នេះជារបៀប set up កង់ឬក៏យើងភ្ជាប់កង់ទៅនឹងគេជាមួយនឹង Facebook អញ្ចឹងសារនេះខ្ញុំនឹងមកបរៀនបងប្អូនទាំងអស់គ្នាប៉ុន្តែខ្ញុំបង្ហាញជារូបភាពច្បាស់ច្បាស់នៅបង្ហាញពីរូបភាពឲ្យបងប្អូនទាំងគ្នាទស្សនាឲ្យបានយល់ខ្លាំងជាងមុនដោយសារតែវីដេអូមុនខ្ញុំបានធ្វើទៅខ្ញុំប្រើកាមេរ៉ាថតចំពីមុខអេក្រង់ទូរស័ព្ទអញ្ចឹងឲ្យបងប្អូនទាំងគ្នារៀងពិបាកមើលតិចជួនកាលទៅមើលទៅវារៀងព្រិលជួនកាលមើលទៅវាមិនសូវច្បាស់អញ្ចឹងទៅប៉ុន្តែសារនេះ ខ្ញុំនឹងធ្វើឲ្យច្បាស់ជាងមុនហើយខ្ញុំនឹងធ្វើជារូបភាពដើម្បីបញ្ជាក់ដល់បងប្អូនទាំងអស់គ្នាច្បាស់ច្បាស់ងាយយល់ហើយនឹងធ្វើបានទាំងអស់គ្នាអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាកំពុងតែរកវីដេអូ set up bank ឬក៏យើង set up យើងភ្ជាប់កង់ទនេគាអញ្ចឹងយើងទៅទស្សនាទាំងអស់គ្នាអញ្ចឹងដល់ជំហានដំបូងបងប្អូនទាំងអស់គ្នាចូលមកកាន់កន្លែងមុខដែលវាត្រូវឲ្យយើងនឹងធ្វើការភ្ជាប់កង់ទនេគានឹងឡើងហើយយើងចុចពាក្យថា បងកាត់ករណីបងប្រាក់ដល់ពេលដែលបងប្អូនអ្នកគ្នាចូលមកតំបងខ្ញុំសូមណែនាំបន្តិចកន្លែងនេះបើសិនជាបងប្អូនទាំងអស់គ្នាភ្ជាប់ជាមួយនឹងធនានីកាប្រទេសណាបងប្អូនទាំងអស់គ្នារើសយកប្រទេសនឹងណាគឺចាំគឺការភ្ជាប់នេះវាមិនសំខាន់លើខ្លួនយើងជាជនជាតិណាទេសំខាន់ខ្លួនយើងនឹងយើងកាន់កងធនានីកានឹងនៅប្រទេសណាបើសិនជាបងប្អូនទាំងអស់គ្នាកាន់ធនានីកានៅក្នុងប្រទេសខ្មែរ បងប្អូនត្រូវតែធ្វើការដាក់ជានៅក្នុងប្រទេសខ្មែរបើសិនទីយើងកាន់កងទនេគានៅប្រទេសថៃបងប្អូនទាំងអស់គ្នាត្រូវតែដាក់កងហ្នឹងត្រូវតែដាក់ការ set up ហ្នឹងនៅក្នុងប្រទេសថៃណារាល់គ្រប់ការបំពេញប្រទេសគឺត្រូវដាក់ប្រទេសថៃវាអាស្រ័យទៅលើតាមកងទនេគាយើងដូចគ្នាមិនមែនយើងដាក់យើងជាជនជាតិអីយើងដាក់ប្រទេសហ្នឹងទេប៉ុន្តែយើងត្រូវមកដែរបើសិនទីបងប្អូនទាំងអស់គ្នាຮູ້នៅស្រុកខ្មែរ មកបើមានកងថៃក៏បងប្អូនទាំងអស់គ្នាក៏អាចដាក់កងថៃបានបើសិនជាបងប្អូននោះនៅក្នុងប្រទេសថៃយើងជាខ្មែរយើងមានកងខ្មែរយើងក៏អាចដាក់កងខ្មែរបានដែរណាគឺយើង set up តម្រូវតាមកងធនាគារវិញណាបងប្អូនអត់គ្នាมันមានតម្រូវតាមប្រទេសទេគឺតម្រូវតាមកងធនាគារនៅប្រទេសណាប៉ុណ្ណឹងឯងហើយមួយទៀតអឺខ្ញុំបញ្ជាក់មួយទៀតបើសិនជាបងប្អូនទាំងអស់គ្នា set up កងធនាគារគឺហាមប្រើលេខប៉ াস ផอร์ตដាក់ខាត់ ប្រパスពតវាមានអសនៅពីមុខមែនអត់អញ្ចឹងបើសិនជាដាក់លេខប៉ াস ផតគឺមិនអាចទេគឺខូចគឺធ្លាប់មានបងស្រីម្នាក់ក៏ឆាតមកខ្ញុំដែរនៅពេលតែគាត់ដាក់ឲ្យវាជាប់អញ្ចឹងកែបានអត់គឺកែលែងបានដែរអញ្ចឹងគឺห้ามប្រើលេខប៉ াস ផតគឺប្រើលេខអត្តសញ្ញាណប័ណ្ណបានប្រើលេខកាតស៊ីចម្ពូ13លេខរបស់ថៃបានណាអញ្ចឹងសម្រាប់ អតៈសញ្ញានបានខ្ញុំសូមបញ្ជាក់បន្តិចសម្រាប់អតៈសញ្ញានបានបងប្អូនណាដែលគាត់មានវងកញ្ចក់ឲ្យមានលេខ1ឬលេខ2ពីក្រោយហ្នឹងអាហ្នឹងគឺកុំដាក់ណាដាក់តែលេខ9ខ្ទង់បានហើយបើសិនជាមានវងកញ្ចក់លេខ1ហ្នឹងគឺមានន័យថាអតៈសញ្ញានបានយើងហ្នឹងធ្លាប់ធ្វើការដូរបានម្ដងអញ្ចឹងគឺកាលណាដូរម្ដងវាមានវងកញ្ចក់ឲ្យលេខ1បើដូរបានពីរដងយើងមានវងកញ្ចក់លេខ2អញ្ចឹងណាអូខេអាខ្លៃហ្នឹងបងប្អូនអត់គ្នាត្រូវតែចាំអូខេអញ្ចឹងសម្រាប់ខាងនេះយើង ទី1បងប្អូនទាំងអស់គ្នាត្រូវត្រៀមអ៊ីមែលណាអ៊ីមែលរបស់យើងទី2គឺត្រូវត្រៀមទៅលឺកងធនាគារទី3គឺត្រូវត្រៀមជាមួយនឹងអត្តសញ្ញាណប័ណ្ណឬកាតស៊ីចំពូននៅប្រថៃដែលមានលេខ13ខ្ទង់ហើយទី4អ្វីសំខាន់ជាងគេនោះបងប្អូនទាំងអស់គ្នាត្រូវតែស្គាល់ ID ចូលទៅកាន់ Facebook របស់យើងជាមួយនឹងលេខកូដសម្ងាត់ Facebook របស់យើងណា អត់មានកលលៃទៅមុខរួយទេដល់កលលៃការបំពេញពន្ធគឺចប់ហើយអញ្ចឹងបើសិនជាបងប្អូនរបស់អ្នកអាចចាំលេខកូដ password របស់ Facebook ខ្លួនឯងទេថយក្រោយវិញមិនណាគំតនអាច set up ធ្វើមួយរោគលេខកូដខ្លួនឯងឲ្យបានរោគអ៊ីមែលជាមួយនឹងលេខទូរស័ព្ទឬក៏អ៊ីមែលឬក៏ទូរស័ព្ទហ្នឹងទៅពេលរបស់បងប្អូនរបស់អ្នកចូល Facebook ណាមិនថាបងប្អូនរបស់អ្នកប្រើអ៊ីមែលឬក៏ប្រើលេខទូរស័ព្ទទេប៉ុន្តែគឺសំខាន់ password លេខកូដសម្ងាត់របស់ អឺ Facebook របស់យើងត្រូវតែត្រៀមទុកអាហើយណាដើម្បីយើងចូលតាកាន Facebook យើងកុំឲ្យវាមានបញ្ហាណាពេលដែលយើង set up កន្លែងបំពេញពន្ធចុងក្រោយគេណាអញ្ចឹងកន្លែងនេះបងប្អូនអើយត្រូវឃ្លៀនណាអូខេអញ្ចឹងដល់ពេលដែលបងប្អូនទាំងអស់គ្នាចូលមកដំបូងបាទឥឡូវយើងចូលមកដំបូងដល់ពេលដែលយើងចុចពាក្យថាបង្កើតករណីទទួលប្រាក់ហើយបងប្អូនទាំងអស់គ្នានឹងចូលមកចំហានទី1ហើយសួរថាចំហានទី1ទី2នឹងយើងមើលកន្លែងណា បងប្អូនទាំងគ្នាមើលឃើញនៅខាងលើគេបង្ហោះវាមានជាកំណាត់កំណាត់កំណាត់ទាំងអស់នោះវាមានចំនួន6កណាត់អញ្ចឹងកំណាត់ដែលមានពណ៌ទឹកបិចគឺជាកំណាត់ដែលយើងកំពុងតែធ្វើកណាត់ដែលមានពណ៌រៀងប្រភេទប្រភេទគឺកំណាត់ដែលជំហានទៅមុខទៅទៀតអញ្ចឹងគឺកំណាត់មួយកំណាត់ស្មើនឹងមួយជំហានមួយជំហានណាអញ្ចឹងបើសិនជាបងប្អូនទាំងគ្នា set up ត្រូវតែមើលជំហានថាតើបងប្អូនទាំងគ្នាកំពុងតែ set up នៅជំហានទីប៉ុន្មានអូខេអញ្ចឹង យើងមកនៅចំហ៊ានទី1គឺការបំពេញឈ្មោះទៅតាមអត្តសញ្ញាណប័ណ្ណរបស់យើងឬឈ្មោះតាមកងភ ني គាដែលយើងបានបើកណាអញ្ចឹងគឺឈ្មោះខ្លួនហ្នឹងត្រូវដាក់ឲ្យដូចគ្នាណាដាក់ឲ្យដូចហើយដាក់ឲ្យចំទូអក្សរទៀតណាបងប្អូនអោកគ្នាយើងដាក់ឲ្យដូចដាក់ឲ្យចំបន្ទាប់មកកឡោនទី2គឺថ្ងៃខែឆ្នាំកំណត់តាមដែលយើងកើតណាតាមអត្តសញ្ញាណប័ណ្ណដែលយើងកើតទី3គឺប្រទេសបងប្អូនអោកគ្នាដូចខ្ញុំនិយាយមកអញ្ចឹងបើ set up សម្រាប់កងខ្វាយដាក់នៅកម្ពុជាណាអូខេ អញ្ចឹងបន្ទាប់ពីយើងបំពេញហើយបងប្អូននរគ្នាចុចពាក្យថាបន្តមកបន្ទាប់មកយើងចូលមកលក្ខខណ្ឌទី2បាទបងប្អូននរគ្នាមើលណាវានៅក្នុងចំណុចកំណត់ទី2អញ្ចឹងក្រោយនេះគឺវាសួរយើងថាតើយើងនៅក្នុងប្រទេសណាបងប្អូននរគ្នារើសប្រទេសកម្ពុជាបើនៅខ្មែរបើយើងនៅថៃយើងរើសប្រទេសថៃបន្ទាប់មកទី2នេះគឺប្រភេទអាជីវកម្មបងប្អូននរគ្នារើសយកខាងលើគេបងអស់ដែលមានពាក្យថា កម so so okay. ្មសិទ្ធិផ្លេចបុកឬបកគលដែលភាសាអង់គ្លេសហៅថា individual ដែលខ្ញុំតែច្រាប់ណាគឺកុំរើសឯទាំងអស់គឺកុំរើស business កុំរើសឯផ្សេងក្រៅពីអាលើគេនៅពេលដែលយើងចុចមកពុះគឺនៅខាងលើគេហ្មងអញ្ចឹងបងប្អូនរើសកន្លែងនឹងមកអូខេអញ្ចឹងនេះគឺជាកំណាត់ទី2គឺជាជំហានទី2បន្ទាប់ពីយើងរើសរួចរាល់ហើយបងប្អូនទាំងអស់គ្នាចុចពាក្យថាបំตอบទៀតបន្ទាប់មកយើងចូលមកដល់ជំហានទី3បាទកំណាត់ទី3បាទជំហានទី3អញ្ចឹងគឺអឺ បន្តមកបងប្អូនទាំងអស់គ្នាមើលកលែងទី1នេះគឺគេបញ្ជាក់ឡើងវិញណាទី1កលានទី1គឺគេដាក់ថាអឺនាមខ្លួនក្នុងបញ្ជីជាតិអញ្ចឹងមានន័យថាគឺឈ្មោះរបស់យើងដូចតែក្នុងប្រជាជាតិអញ្ចឹងបន្តមកគឺពាក្យថាតរគោលផ្លូវការតរគោលតាមអត្តសញ្ញាណប័ណ្ណយើងដូចគ្នាគឺកលែងនេះគឺគេគ្រាន់តែបញ្ជាក់យើងឡើងវិញទេហើយដោយសារតែអឺរូបភាពនេះខ្ញុំបានភ្ជាប់ឲ្យបងស្រីម្នាក់ដែលគាត់នៅថៃដែលគាត់ពឹងខ្ញុំឲ្យដែលគាត់ឲ្យខ្ញុំជួយ weilha <Tab>, ជួល <tab>, ខ្ញ <to> ុ <the> <Daarüphane> ំឲ <tab>, <three Lay> ្យឲ្យ set up ឲ្យហើយខ្ញុំក៏មានសមាកម្មដែរបើមិនជាបងប្អូនទាំងគ្នាមិនមិនធ្វើទៅមុខមិនរួចឬក៏មិនមិនហ៊ានធ្វើឬក៏មិនមិនប្រកាសធ្វើខ្ញុំមានសមាកម្មជួល set up មួយ account ខ្ញុំយកត្រឹមតែ15ដុល្លារទេអូខេអញ្ចឹងយើងយើងមើលនៅក្នុងไอ้ក្លោនទី1ហើយយើងដាក់ឈ្មោះត្រូវតាមវិជ្ជាជីវៈក្លោនទី2គឺដាក់តកូលក្លោនទី3គឺថ្ងៃខែឆ្នាំកំណើតក្លាននេះគឺគ្រាន់តែបញ្ជាក់យើងឡើងវិញ អញ្ចឹងទៅពេលដែលយើងអូសមកខាងក្រោមបន្តិចអូសមកខាងក្រោមទៀតកន្លែងនេះគឺជាអាស័យដ្ឋានសម្រាប់អាស័យដ្ឋាននេះបងប្អូនទាំងអស់គ្នាខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាបើសិនជាយើងនៅប្រទេសខ្មែរយើងវាយតាឃុំភូមិឃុំអឺស្រុកនិងខេត្តជាអក្សរអង់គ្លេសមកណាគឺគ្រប់យ៉ាងត្រូវតែជាអក្សរអង់គ្លេសទៅដូចបីជាខ្ញុំបង្ហាញជាអក្សរខ្មែរក៏ហើយប៉ុន្តែបងប្អូនទាំងអស់គ្នាធ្វើត្រូវតែជាអក្សរអង់គ្លេសទាំងអស់ គឺការបំពេញពនឬក៏បំពេញការ set up bank នេះគឺ Facebook ມັນទៅទទួលស្គាល់ក្រៅពីអសអង់គ្លេសទេខ្លៃនេះត្រូវចាំណាអូខេបន្ទាប់មកគឺយើងអាស័យឋានយើងដាក់តាភូមិយើងមកទីក្រុងយើងនៅឯខេត្តអីបងប្អូនវាយខេត្តនឹងមកបាទរដ្ឋឬខេត្តនឹងយើងវាយជាខេត្តដែលយើងរស់នៅសប្ងៃ zip code ជាមួយនឹង code ប្រេសនីនឹងបងប្អូនអោកនេះអាចទៅ search រកបានយើងដាក់ថា ខែរបស់យើងអត់ថាខ្ញុំនៅខខ្ញុំនៅប័ណ្ដដំងអញ្ចឹងខ្ញុំបែរថាប័ណ្ដដំង postal code អញ្ចឹងវាចេញលេខ code នឹងមកហើយអូខេបន្ទាប់មកលេខទូរស័ព្ទដៃកន្លែងហ្នឹងណាលេខទូរស័ព្ទដៃជាមួយនឹង email ត្រូវតែដាក់ណាយើងត្រូវតែដាក់អញ្ចឹងយើងរួរ email របស់យើងមកហើយនឹងលេខទូរស័ព្ទដៃរបស់យើងដាក់ចូលកន្លែងហ្នឹងបន្ទាប់គេបន្ទាប់មកទៀតគឺអឺគេដាក់ថាលេខអត្តសញ្ញាណកម្មបាទលេខអត្តសញ្ញាណកម្ម អឺសារពើពុនអញ្ចឹងគឺកាលនេះសំខាន់ដល់បងប្អូនទាំងអស់គ្នាគេហៅថាតពាកខ្លីរបស់គេ TIN ណាបាទ TIN ហ្នឹងណាអឺអញ្ចឹងបងប្អូនទាំងអស់គ្នាយកលេខអត្តសញ្ញាណប័ណ្ណរបស់យើងឬយកលេខកាត C ชมพูរបស់យើងដែលយើងណែនដែលយើងណៅថៃដែលមានចំនួន13លេខហ្នឹងណាវាយចូលកន្លោនហ្នឹងណាហាមដាក់លេខប៉ াস ផอร์ตដាក់ខាតគឺដាក់បានតែលេខអត្តសញ្ញាណប័ណ្ណជាមួយនឹងលេខ អើកាតสีចំពូ13លេខដែលយើងកំណត់ថៃអូខេដល់ពេលដែលយើងវាយចូលកន្លែងហ្នឹងហើយបងប្អូនបងប្អូនអូសមកក្រៅមកគឺយើងនឹងឃើញពាក្យថាអឺ V VAN ហ្នឹងគឺមានថា VAT ហ្នឹងគឺយើងអត់អត់អត់បំពេញណាកន្លែង viết ថា VAT ហ្នឹងណា VAT ហ្នឹង GST ហ្នឹងគឺយើងមិនត្រូវការបំពេញទេកន្លែងហ្នឹងគឺយើងមិនមែនជាប្រភេទក្រុមហ៊ុនដែលមានលេខ VAT ណាអញ្ចឹងបន្តមកបងប្អូនបងប្អូនគ្រីសនៅខាងក្រៅនេះមកកន្លែងសញ្ញាគ្រីសនឹងមួយយើងចុចគ្រីសកន្លែងហ្នឹងមក បាទអញ្ចឹងដល់ពេលដែលយើងគ្រីហើយយើងក៏ចុចវាថាបំตอบទៅមុខទៀតអញ្ចឹងកន្លែងនេះយើងមកដល់ចំហ៊ានទី4នៅក្នុងកំណាត់ទី4នៅក្នុងការភ្ជាប់កងរបស់យើងអញ្ចឹងបងប្អូនទាំងអស់គ្នានៅក្នុងចំហ៊ានទី4ឬកំណាត់ទី4នេះបងប្អូនទាំងអស់គ្នាត្រូវចាំថាសម្រាប់ប្រទេសយើងອາດអាចដាក់25ដុល្លារបានទេសម្រាប់នៅខាងប្រទេសយើងឬក៏ខាងអាស៊ីយើងອາດអាចដាក់25ដុល្លារទេ គឺយើងដាក់បានត្រឹមតែ100ដុល្លារសម្រាប់25ដុល្លារនេះខាងផ្នែកខាងបែកអាមេរិកអីចឹងទៅប្រទេសអាមេរិកគេបានគេដាក់បានប្រសាទអីវាប្រើពេលត្រឹមតែ2ទៅ3ថ្ងៃទេក្នុងការផ្ទេលុយប៉ុន្តែសម្រាប់ប្រទេសអាស៊ីយើងប្រើពេល7ថ្ងៃទៅ10ថ្ងៃណាអញ្ចឹងយើងរើសយកការទទួលប្រាក់ទឹកបំផុត100ដុល្លារនឹងពេលដែលយើងចុចឃ្លីកខាងនេះមកឲ្យយើងចុចពាក្យថាភ្ជាប់វិធី ទូទាត់ប្រាក់យើងគ្រិសចំកដាលគ្រិសចំពាក100ដុល្លារនឹងហើយយើងចុចកន្លែងនេះហើយយើងចុចកន្លែងសញ្ញាគុណសោមកដល់ពេលហ្នឹងវានឹងលោតមកកន្លែងឈ្មោះរបស់យើងយើងអូសឡើងបន្តិចមកយើងនឹងឃើញហើយពាកថាកូដស្វីបឬក៏ស្វីបកូដហ្នឹងហើយមួយទៀតគឺលេខកណន័យធននិកាលេខកណន័យធននិកាជាមួយនឹងស្វីបកូដនេះស្វីបកូដបងប្អូនអត់គ្នាអាចឆាតមកពេកខ្ញុំ เพจខ្ញុំនៅខាងក្រោមវីដេអូនៅបើសិនជ័យបងប្អូនមើលនៅក្នុងឆាណែលឆាណែល YouTube បងប្អូនទាំងអស់នេះមើលនៅនៅខាងក្រោមវីដេអូនឹងឃើញเพจរបស់ខ្ញុំចុចឆានមកហើយកុំភ្លេច follow page នៃមួយផងឆានមកសូមហៅខ្ញុំសូម sweep code ឈ្មោះតនីគាពេលដែលសូម sweep code ខ្ញុំសូមឲ្យបងប្អូនទាំងនេះប្រាប់ឈ្មោះតនីគាខ្ញុំផងណាបានខ្ញុំរកឲ្យបានអញ្ចឹងទៅពេលដែលបងប្អូនទាំងគ្នា អឺតម្លែងនេះកន្លែងស៊ីបកូដនេះយើងដាក់ស៊ីបកូដមកហើយកន្លែងលេខកណន័យធនាគារនេះខ្ញុំសូមបញ្ជាក់តិចសម្រាប់បងប្អូនទាំងអស់គ្នានៅទឹកក្រមៃណាបើបងប្អូននៅក្រមៃថៃគាត់មានកងធនាគារគឺគាត់ប្រើលេខធនាគារនេះគឺគេមានជាលេខកូដកងធនាគារមកហ្មងគេហៅថាលេខបញ្ជីហ្នឹងប៉ុន្តែសម្រាប់ដូចយើងនៅក្រមៃគឺយើងប្រើលេខកណន័យដែលបើកចេញពីធនាគារផ្ទាល់ มันមិនមែនយើងបើកយើងយកលេខទូរស័ព្ទដៃ wallet ណាមិនមែនកណន័យ wallet ណាអញ្ចឹងកណន័យ wallet ហ្នឹងគឺជាលេខទូរស័ព្ទដៃរបស់យើងទេយើងខ្លួនអាចដាក់បានទេយើងត្រូវទៅបើកនៅធនាគារផ្ទាល់ពេលហ្នឹងគឺយើងមានលេខកណន័យមកហើយបើមិនជា ABA ដូចមានជា9ខ្ទង់តែបើមិនជា ACDA មានដល់14ខ្ទង់ខ្ញុំភ្លេចដូចជា14ខ្ទង់សម្រាប់ ACDA ណាអូខេយកលេខកណន័យមកដាក់កន្លែងហ្នឹងបាទឲ្យ Swift code នៅពេលដែលយើងបំពេញឲ្យ បងប្អូននរគ្នាចុចអាពីកថាភ្ជាប់វិធីទូទាត់ប្រាក់យើងចុចកន្លែងនឹងមកគឺពេលហ្នឹងវានឹងលីងចូលគ្នាឲ្យហើយបាទវានឹងលីងចូលជាមួយនឹង Facebook បាទអញ្ចឹងដល់ពេលដែលយើងចុចកន្លែងនឹងហើយវាក៏ load ពាក្យថាបញ្ចូលព័ត៌មានពុនរបស់អ្នកបាទបន្ទាប់មកយើងចុចពាក្យថាបញ្ជូនព័ត៌មានពុនបាទយើងចុចកន្លែងពាក្យសញ្ញា Q នឹងមកពេលនេះឯងគឺជាពេលដែលពិបាកសម្រាប់បងប្អូនមួយចំនួនកន្លែងនេះគឺវាតម្រូវឲ្យយើង log in ចូល facebook យើងសារថ្មីណាបងប្អូនអត់គ្នាកន្លែងនេះដូចខ្ញុំបាននិយាយពីក្បាលតម្ងហិចឹងយើងត្រូវរੂអ៊ីមែលជាមួយនឹង password លេខកូដសម្ងាត់របស់យើងណាបងប្អូនទៅពេលដែលយើងទៅឲ្យជាងគេបង្កើត Facebook ឲ្យថាតើគេបង្កើតជាមួយនឹងលេខទូរស័ព្ទឬបង្កើតជាមួយនឹងអ៊ីមែលពេលនឹងជាងគេនឹងកាត់អ៊ីមែលក៏ដោយឬក៏លេខទូរស័ព្ទក៏ដោយឲ្យគេនឹងមានលេខកូដនៅខាងក្រោមមកទៀតអញ្ចឹងយកមក log in ចូលកន្លែងហ្នឹងណា log in ឲ uh, lo ja, ្យត ok, ្រូវគ្នាជាមួយនឹង Facebook ដែលយើងកំពុងតែភ្ជាប់នឹងទៀតណាហាមដាក់ Facebook ផ្សេងអញ្ចឹងនៅពេលដែលយើងដាក់លេខទូរស័ព្ទឬក៏ email ហើយនឹងលេខ code សម្ងាត់ Facebook របស់យើងចូលឲ្យបងប្អូនទាំងអស់គ្នាគាត់អាចចុចវាថាចោរឈ្មោះចូលកន្លែងហ្នឹងមកគឺវានឹងលោតមកផ្ទាំងទៀតវាថាបន្តដំណើរជាមួយ account របស់អ្នកចុចចុចចឹងទៅឈ្មោះអីក៏តាមហ្នឹងទៅនៅពេលដែលយើងចុចពាក្យអសឃ្យ ជ <laughs> <As> ាអសរពណ៌តឹកបិចនឹងហើយវានឹងលោតមកដល់ផ្ទាំងមួយទៀតគឺជាផ្ទាំងនេះគឺផ្ទាំងសម្រាប់យើងបំពេញពុនសុទ្ធសានណាមកក្រោយនេះມັນពាក់ព័ន្ធជាមួយនឹងកងទេគឺការបំពេញពុនទីមួយគឺវាបានឃើញណាការរៀបចំរបស់យើងតាំងពីមុនមកគឺជាប្រភេទបាទ individual បាទ individual នេះគឺសម្រាប់បុគ្គលធម្មតាបុគ្គលធម្មតាណាខាងលើនេះគឺត្រឹមត្រូវឲ្យមិនមិនជា business បន្តមកបងប្អូនអត់គ្នាចុចគ្រីសពាក្យថា no មកបាទ โนហើយโนទាំងលើโนទាំងក្រោមបាទโนទាំងលើនោះโนទាំងក្រោមហើយចុចពាក្យថា Nick អសរខ يو អសរឲ្យពណ៌ទឹកបិចហ្នឹងណាបាទអសរពណ៌ឲ្យខ يو ខ يو ហ្នឹងយើងចុចបន្តទៅមុខទៀតមកដល់កន្លែងនេះគឺគេគ្រាន់តែបញ្ជាក់ឡើងវិញជាមួយនឹងឈ្មោះយើងពីមុនកន្លែងនេះសំខាន់ណាស់បងប្អូនទាំងអស់គ្នាកន្លែងឈ្មោះកន្លែងនេះគឺសំខាន់បងប្អូនទាំងនេះ copy ទុកណា copy ឈ្មោះកន្លែងនេះទុក ដើម្បីអីនៅពេលដែលសញ្ញានៅខាងក្រៅបងប្អូនរបស់នេះតែងតែវាយអត្រូវទេណាយើង copy ឈ្មោះនឹងសិនទុកសិន copy ឈ្មោះយើងទុកសិនណាបងប្អូនរបស់នេះបន្តមកបងប្អូនរបស់នេះ select យកប្រទេសដែល support ដែល claim តាក់បងប្អូនឬកម្ពុជាមកឬក៏នៅថៃឬនៅថៃមកហើយខាងក្រៅនេះវាគ្រាន់ជាដាក់ជាតួលតួលលេខដែលយើងបានវាយពីតំងនៃថា TIN ហ្នឹងវាត្រូវហើយអញ្ចឹងដល់ពេលដែលយើងមកដល់កន្លែងហ្នឹងបងប្អូនរបស់ខ្ញុំ មិនបាច់គ្រិះអាក្រមទេអាក្រមគឺមិនបាច់គ្រិះទេយើងចុចពាក្យថានិចទៅមុខទៀតណាដល់ពេលដែលយើងចុចនិចទៅមុខទៀតគឺគេគ្រាន់តែបង្ហាញព័ត៌មានឡើងវិញនៅឲ្យតែយើងបានបំពេញពីដំបូងណាបំពេញទីតាំងយើងពីដំបូងនោះបង្ហាញឡើងវិញអញ្ចឹងបងប្អូនអត់គ្នាគ្រាន់តែចុចនិចទៅមុខទៀតមកហើយកន្លែងនេះគឺជាគេបង្ហាញអសយដ្ឋានដែលថាយើងភ្ជាប់ជាមួយនឹងអសយដ្ឋាននឹងម៉េនទេបន្តមកយើងចុចនិចទៅមុខទៀតបាទហើយកន្លែងនេះយើងជ្រើសរើស ប្រទេស claim តឬក៏ប្រទេសដែលដែលចាត់ការពុនឲ្យយើងបងប្អូននរគឺ Cambodia បើនៅខ្មែរបើនៅไทยគឺ Thailand បាទអញ្ចឹងយើងនៅពេលដែលយើងរើសប្រទេសហើយយើងចុចបិទឋានិកមកអញ្ចឹងយើងមកដល់ខាងមុខនេះបងប្អូនទាំងអស់គ្នាយើងនឹងឃើញឲ្យ information របស់វានៅពេលរបស់បងប្អូនទាំងអស់គ្នាអូសមកខាងក្រោមមកហើយចុចសញ្ញាគ្រីសមួយធ្វើការផាស់ឈ្មោះមិញឈ្មោះដែលខ្ញុំឲ្យ copy មិញណា ដាក់ចូលកឡោនហ្នឹងពេលហ្នឹងគឺត្រូវគ្នាហីណាគឺត្រូវគ្នាជាមួយនឹងឈ្មោះដែលយើងបំពេញមុនហ្នឹងឯងគឺត្រូវគ្នាហើយចុច next មកគឺអត់មានកំហុសទេអានេះគឺជាបញ្ហាមួយសម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់ជួបបញ្ហាដែលសញ្ញាពននៅក្នុង Facebook មិនទៅមុខណាបញ្ហាសញ្ញាពនមិនទៅមុខនេះរបស់បងប្អូនទាំងអស់គ្នាដាក់ឈ្មោះអត់ត្រូវគ្នាជាមួយនឹងឈ្មោះដបងមុនមុនមុនហ្នឹងបន្តិចមុនហ្នឹងតា2 2កឡោនទេអញ្ចឹងពេលដែលខ្ញុំអោយ copy បងប្អូនទាំងអស់គ្នា copy តដើម្បីយើងយកមកផាសចូលកឡោន ព្រោះគេយើងសាញអញ្ចឹងមានថាខ្សាញគឺយើងសញ្ញ័យឈ្មោះជាអេលក្រូនិកចូលដល់ពេលដែលយើងសាញហើយយើងចុចគ្រីហើយយើងចុច Next ទៅមុខទៀតអញ្ចឹងមកដល់កន្លែងនេះគឺគេធ្វើការបញ្ជាក់ឡើងវិញគឺគេឲ្យយើងមើលទៅលើឯកសារពន្ធណាឯកសារពន្ធរបស់យើងអញ្ចឹងបងប្អូនអត់គ្នាអូសមកខាងក្រោមមកហើយចុចពាក្យថា Submit Form បាទដល់ពេលដែលយើង Submit Form ហើយវានឹង load មកជា Tech Profile អញ្ចឹងគឺត Profile គឺ Profile តរបស់យើង ឈ្មោះរបស់យើងបាទមានលេខ TIN របស់យើងបាទមានលេខមាននៅឥ Address គឺ Address ហ្នឹងគឺទីតាំងរបស់យើងហ្នឹងតែប៉ុណ្្នឹងទេហើយបងប្អូនទាំងអស់គ្នាចុចគ្រីសនៅខាងក្រោមមួយមកហើយចុចពីថាដាន់ដាន់បាទដាន់អាចសអង់គ្លេសហ្នឹងពេលហ្នឹងគឺរួចរាល់ណាពេលហ្នឹងគឺរួចរាល់អញ្ចឹងគឺការបំពេញពន្ធនេះបងប្អូនទាំងអស់គ្នាមើលមួយមួយហើយខ្ញុំធ្វើសារនេះគឺឲ្យច្បាស់ឲ្យច្បាស់ជាងហ្នឹងឲ្យឲ្យច្បាស់ជាងវីដេអូមុនដោយសារតែវីដេអូមុនខ្ញុំថតពីអេក្រង់ទូរស័ព្ទហ្នឹងប មើលມັນសើស្រួលទេມັນសើស្រួលប៉ុណ្ណឹងទេអញ្ចឹងសម្រាប់វីដេអូនេះបើសិនជាបងប្អូនអត់គ្នានៅមានចម្ងល់កន្លែងណាទៀតខ្ញុំសង្ឃឹមថាវីដេអូនេះខ្ញុំនឹងមកបកស្រាយពីចម្ងល់បងប្អូនទាំងអស់គ្នាហើយក៏នឹងនិយាយពីបញ្ហាសាមូនដែរដែលខ្ញុំបានពង្រៀនបងប្អូនទាំងអស់គ្នានៅក្នុងការ set up bank គឺបងប្អូនសួរខ្ញុំច្រើនមែនតேអំពីបញ្ហា set up នៅប្រទេស បាទអំពីការដាក់ sweep code code preseny នៅខ្មែរដាក់បានអត់នៅថៃដាក់បានអត់នៅខ្មែរដាក់បានបងប្អូនអត់ននេះយើងមាន drive manager ឬក៏យើងធ្វើជាមួយនឹង Facebook profile ណាយើងសម្រាប់អ្នកគាត់ធ្វើ Facebook profile គឺខ្ញុំមិនដឹងហ្មងបើ page អាចបានប៉ុន្តែសម្រាប់ Facebook profile បងប្អូនមួយចំនួនគឺគាត់រលុយបាននៅខ្មែរណាអាហ្នឹងគឺយើងតតសាសទាំងអស់គ្នាសាស set up plan ទាំងអស់គ្នាថា set up បានអត់ អញ្ចឹងសម្រាប់វីដេអូនឹងគឺមានតែប៉ុណ្្នឹងទេកុំភ្លេចជុបគ្នានៅវីដេអូក្រោយទៀតហើយកុំភ្លេចជួយ follow page ខ្ញុំម្នាក់មួយកុំភ្លេចជួយចុច subscribe ម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីថ្មីពីខ្ញុំបាទនៅចំណេះដឹងល្អៗបើមិនអサブ ஸ்கிரைப் ទេបងប្អូនអត់នេះគឺបាត់អាកាសនៅក្នុងការទទួលដឹងនៅចំណេះដឹងពេលថ្មីទៀតខ្ញុំនឹងមានបងរៀនបងប្អូនរបស់ខ្ញុំពីវិធីការបង្កើតវីដេអូឡើងបង្កើត content បាទឬក៏យើងរកនិគអាយឌីនឹង ក្នុងការធ្វើ content របៀបម៉េចម៉េចទេយើងចាំជួបគ្នានៅវីដេអូបន្តបន្តទៀតកុំភ្លេចចុច subscribe ទុកបាទកុំភ្លេចចុច follow page ទុកដើម្បីជួបជាមួយខ្ញុំបាទនៅវីដេអូក្រោយអញ្ចឹងអាហ្នឹងមានតែប៉ុណ្្នឹងទេពីខ្ញុំបាទឆន្លងអរគុណច្រើនបាយបាយ